នៅទៀតឃើញគូតផងបានតា let's go ណារីយ៉ាណាត់ព្រាមបាច់ដោះបានអូខេចាញ់ជួរតម្រងតាតែតែចាញ់មិនអូខេតាមពេលបាទបាទអូចាំមើលចូលទាំងអស់ហើយដល់ហើយខ្ញុំនិយាយនេះវត្តអត់ចូលកាបាយតើអូនចាញ់មិនគេបាទចឹងចាំThank you.
តាធ្វើមកទៀតហេអោផ្លេចធុកចាំផ្លែតអូតែខាងនេះចាំមកជួអើខាងនេះចេញមិនគេតាមកជួអូខ្ញុំនេះអោចេញអូចាតាតាហ៎តាតាតាជួនេះចេញអោចអេគួរណា